បានបើកបរនៅក្នុងប្រទេសជាតិចក្រកម្ពុជារបស់យើងត្រូវបែងចែកចេញជា5ប្រភេទហើយ5ប្រភេទហ្នឹងមានអីគេខ្លះតោះបងទាំងអស់គ្នាមកមើលគំរូខាងក្រោយខ្នងអ្នកគ្រូទាំងអស់គ្នាបានបើកបរប្រភេទកគឺផ្ដោតទៅលើម៉ូតូដែលយើងជិះហ្នឹងកម្លាំងចាប់ពី 125cc ឡើងទៅឬក៏ទៅលើលម៉កកង់3ខ្មែរលម៉កកង់3ឥណ្ឌាឬក៏ម៉ូតូដែលមានសណ្ដោងលម៉កដឹកទំនិញហ្នឹងគឺបងត្រូវតែប្រឡងយកបានបើកបរប្រភេទកហើយចាចឹងបាទឥឡូវបងកំពុងតែជិះប្រភេទម៉ូតូ Dream Song ម៉ូតូ Scoopy ម៉ូតូ Zoomer ម៉ូតូដែលមានកម្លាំងខំ 125cc ឡើងទៅទេនៅក្នុងច្បាប់ចរាចរណ៍ស្រុកខ្មែររបស់យើងមិនតម្រូវឲ្យបងទៅប្រឡងយកបានបើកបរប្រភេទកហ្នឹងយកមកចូលមកដល់បានបើកបរប្រភេទខម្ដងសម្រាប់ប្រភេទខបើនិយាយពីទម្ងន់របស់ឡានហ្នឹងគឺមិនឲ្យលើសពី 3.5 តោននោះទេមានន័យថាទម្ងន់របស់ឡានគឺត្រឹមតែ 3.5 តោនចុះក្រោមចាហើយសម្រាប់ឡានហ្នឹងគឺអាចសណ្ដោងលម្អនៅខាងក្រោយបានប៉ុន្តែសម្រាប់លម្អហ្នឹងគឺមិនឲ្យលើសពី 0.75 តោនគឺយើងបញ្ជាក់ទៅលើទម្ងន់របស់ឡានប៉ុន្តែបើយើងគិតទៅលើកៅអីរបស់ឡានប្រភេទខគឺសម្រាប់កៅអី9នាក់ដោយគិតទាំងតែកង់ចាអញ្ចឹងសម្រាប់ឡានប្រភេទខហ្នឹងបងមើលកៅអីឡានណាបើអាចផ្ទុក9នាក់គិតទាំងតែកង់គឺមានន័យថាឡានហ្នឹងគឺជាឡានគ្រួសារអញ្ចឹងបងប្រឡងបើកបរត្រឹមតែខគឺអាចប្រើប្រាស់ឡាននឹងបានហើយចាចូលដល់ប្រភេទកម្ដងបងអញ្ចឹងបានបើកបរប្រភេទកហ្នឹងគឺផ្ដោតទៅលើឡានដឹកទំនិញដែលមានទម្ងន់សរុបលើសពី 3.5 តោនសម្រាប់កតុយលម្អនៅខាងក្រោយហ្នឹងគឺមិនឲ្យលើសពី 0.75 តោនទេអញ្ចឹងបងអាចមើលទៅគំរូខាងលើដែលខាងក្រសួងសាធារណការគាត់បានដាក់ជាគំរូហ្នឹងអញ្ចឹងសម្រាប់បានបើកបរប្រភេទកគឺសម្រាប់អ្នកដែលគាត់ចង់ប្រឡងត្រូវមានអាយុចាប់ពី22ឆ្នាំពេញបរិបូរណ៍ឡើងទៅចា៎ចំពោះបានបើកបរប្រភេទខវិញគឺមានបែងចែកជា2មានប្រភេទខ1និងខ2អញ្ចឹងខ1ហ្នឹងគឺជាប្រភេទរថយន្តដឹកអ្នកដំណើរដែលផ្ទុកមនុស្សចាប់ពី10ដល់20នាក់គិតទាំងតែកង់ហើយនឹងអាចសណ្ដោងលម្អនៅខាងក្រោយបានដែលមានទម្ងន់មិនលើសពី 0.75 តោនទេប្រភេទខ2វិញគឺរថយន្តដឹកអ្នកដំណើរលើសពី20នាក់ឡើងទៅដោយគិតទាំងតែកង់ហើយនឹងអាចសណ្ដោងរមាក់ដែលមានទម្ងន់សរុបអតិបរមាគឺមិនឲ្យលើសពី 0.75 តោននោះទេសម្រាប់បងប្រភេទងក៏មានបែងចែកដែរណាមានប្រភេទងខងគហើយនិងងខអញ្ចឹងបានបើកបរទាំង5ប្រភេទនេះបងមើលគំរូខាងលើហើយបងឆ្ងល់អីគឺបងអាចសួរមកខាងសាលាយើងវិញបានអញ្ចឹងសម្រាប់បងដែលគាត់ចង់យកប្រភេទងយកទៅប្រើប្រាស់នេះណាគឺបងដាច់ខាតហ្មងត្រូវតែមានអាយុចាប់ពី24ឆ្នាំពេញបរិបូរណ៍ឡើងទៅអាចដាក់ពាក្យប្រឡងយកប្រភេទងហ្នឹងយកមកប្រើប្រាស់បានចា៎បន្ទាប់ពីបងបានស្គាល់អត្ថន័យនៃប្រភេទបានបើកបរទាំង5ប្រភេទហ្នឹងហើយអ្នកគ្រូចង់បញ្យល់បងបន្ថែមបន្តិចណាសម្រាប់បានបើកបរឡានណាគឺអាចយកទៅប្រើជាមួយនឹងម៉ូតូបានទេដូច្នេះបើសិនជាបងកំពុងបើកម៉ូតូធំផងឬបងកំពុងបើកកង់3លម្អកង់3ឥណ្ឌាខ្មែរអីហ្នឹងគឺបងត្រូវប្រើប្រាស់បានបើកបរ2គឺបានបើកបរម៉ូតូផងហើយនឹងឡានផងហើយសម្រាប់បានបើកបរឡានណាឧទាហរណ៍ថាឥឡូវបងកំពុងតែមានបានបើកបរប្រភេទខហើយបងគ្រប់អាយុដែលអាចប្រឡងយកប្រភេទធំបានណាដើម្បីប្រឡងយកធំដើម្បីយកមកប្រើប្រាស់នៅដៃហ្នឹងគឺដាច់ខាតបងត្រូវមានបានបើកបរប្រភេទខនៅពេលដែលបងមានបានបើកបរប្រភេទខកាន់នៅដៃហើយបន្ទាប់មកបងទៅដាក់ពាក្យប្រឡងឡានធំហ្នឹងគឺតម្រូវឲ្យបងភ្ជាប់ជាមួយនឹងបានបើកបរប្រភេទខហ្នឹងទៅជាមួយអញ្ចឹងនៅពេលដែលបងប្រឡងបានបើកបរធំហ្នឹងជាប់ហើយគឺអាទូចហ្នឹងខាងមន្ទីរឬក៏ក្រសួងសាធារណការហ្នឹងគាត់ដកអាទូចហ្នឹងយកទៅឲ្យគាត់ចេញអាបានបើកបរប្រភេទធំហ្នឹងឲ្យបងចាហើយបងអាចប្រើប្រាស់បានទាំងធំទាំងតូចតែម្ដងប៉ុន្តែបញ្ជាក់មួយឲ្យបានច្បាស់បងទាំងអស់គ្នាត្រូវចាំថាបានបើកបរឡានមិនអាចប្រើប្រាស់ជាមួយនឹងម៉ូតូបានទេដូច្នេះបើសិនជាបងកំពុងតែបើកឡានផងហើយបងបើកម៉ូតូធំឬលម្អកង់3ផងបងត្រូវមានបានបើកបរ2នៅក្នុងដៃតែមួយចា៎វីដេអូនេះនាំមកជូនដល់សាលាបើកបរ ABC សាខាយូកុនថកដូចជាសាខាស្ទឹងមានជ័យសម្រាប់បងចង់ចុះឈ្មោះចូលរៀនបើកបរបងអាច scan Telegram ដើម្បីចុះឈ្មោះរៀនបើកបរទាំងពីរសាខាបានអរគុណច្រើន